បាទសូមលំអរកាយគោរពជំរាបសួរប្រិមិត្តជាទីមេត្រីបាទសូមស្វាគមន៍ប្រិមិត្តមកកាន់ Channel រឿងរ៉ាវតារាបាទជាបន្តទៅនេះខ្ញុំបាទសូមលើកយកនូវព័ត៌មានរបស់តារាមួយដែលមានចំណងជើងថាអាយ៉ាមហាជីកាន់ដៃបានលីលាក់សិតដោយគូស្នេហ៍បាទសូមតាមដាននូវព័ត៌មាននេះដូចតទៅតាំងពីចូលប្រឡូកក្នុងវិស័យសិល្បៈមកតារាចម្រៀងប្រចាំផលិតកម្មថោនលោកម៉ៅហាជីហាក់មិនទាន់បានបង្ហាញពីរឿងរ៉ាវឯកជននៃទំនាក់ទំនងស្នេហាជាមួយនារីណាម្នាក់នៅឡើយនោះទេបាទស្រាប់តែថ្មីថ្មីនេះម៉ៅហាជីបានធ្វើឲ្យមហាជនអ្នកលេងបណ្ដាញសង្គម Facebook ជាច្រើនមានការភ្ញាក់ផ្អើលនិងសង្ស័យយ៉ាងខ្លាំងក្រោយពីតារាប្រុសរូបនេះបានបង្ហាញរូបភាពស្និទ្ធស្នាលដោយកាន់ដៃតារាចម្រៀងស្រីបានមនីលាក់សំតោបានមនីលាក់យ៉ាងណែនជាការពិតណាស់នេះមិនមែនជាលើកទី1នោះទេដែលតារាចម្រៀងប្រុសស្រីប្រចាំផលិតកម្មថោនពីររូបនេះបានបង្ហាញពីភាពស្និទ្ធស្នាលប៉ែមល្ហែមយ៉ាងនេះប៉ុន្តែមិត្តភាពរបស់តារាពីររូបនេះយ៉ាងណាឲ្យច្បាស់ក៏មិនទាន់បានដឹងនៅឡើយនោះទេយ៉ាងណាក៏ដោយរាល់ពេលមហាជីនឹងបានរីលាក់ផុសរូបឬរួមការងារជាមួយគ្នាម្ដងម្ដងនោះគឺអ្នកគាំទ្រមានការពេញចិត្តនិងគាំទ្រគូស្នេហ៍យ៉ាងខ្លាំងផងដែរបាទលោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងកញ្ញាបានរីលាក់បាទហើយនឹងលោកមហាជីដែលបានបង្ហាញនៅភាពសាសនានៅលើបណ្ដាញសង្គម Facebook បាទហើយមានព័ត៌មានអាប់ដេតយ៉ាងណាបាទខ្ញុំបាទនឹងលើកយកមកជម្រាបជូនប្រិមិត្តជាបន្តទៀតបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា